កងកម្លាំងប្រដាប់អាវុធអ៊ុយក្រែនបានពន្លិចនាវាមួយទឹករបស់រុស្ស៊ីនិងបំផ្លាញប្រព័ន្ធការពារដែនអាកាស S-400 ចំនួន4នៅក្នុងឧបទ្វីបគ្រីមានៅព្រឹកព្រលឹមថ្ងៃសៅរ៍ទី3ខែសីហាកងកម្លាំងប្រដាប់អាវុធអ៊ុយក្រែនបានបើកប្រតិបត្តិការយោធាដ៏ធំមួយទៅលើឧបទ្វីបគ្រីមាដែលបច្ចុប្បន្នកំពុងស្ថិតក្រោមការកាន់កាប់របស់រុស្ស៊ីនៅក្នុងឡុងពេលប្រតិបត្តិការនេះពួកគេបានកំណត់គោលដៅដ៏ជោគជ័យទៅលើនាវាមួយទឹកប្រភេទ Kilo Class របស់រុស្ស៊ីដែលត្រូវបានរចនាឡើងជាពិសេសដើម្បីបាញ់នៅកំជ្រួច Calibre ក៏ដូចជាប្រព័ន្ធមីស៊ីលប្រឆាំងយន្តហោះ S-400 ចំនួន4គ្រឿងផងដែរអគ្គសេនាធិការនៃកងកម្លាំងប្រដាប់អាវុធអ៊ុយក្រែនបានរាយការណ៍ថាកងកម្លាំងការពារអ៊ុយក្រែនបានធ្វើការវាយប្រហារទៅលើនាវាមួយទឹក Roster Ondon ដែលជាផ្នែកមួយនៃកងនាវាចររបស់រុស្ស៊ីខណៈពេលដែលវាកំពុងចតនៅកំពង់ផែ Sevastopolគួរក៏សម្គាល់ដែរថានេះជាលើកទី2ហើយដែលនាវាមុជទឹកដ៏ពិសេសនេះត្រូវបានគេកំណត់គោលដៅនិងវាប្រហារនៅក្នុងឡុងពេលសង្គ្រាមដ៏ក្តៅគគុកដែលកំពុងបន្តរវាងអ៊ុយក្រែននិងរុស្ស៊ីអគ្គសេនាធិការបានបញ្ជាក់ជាផ្លូវការនៅព័ត៌មានលម្អិតនៃការវាប្រហារនេះកាលពីថ្ងៃសៅរ៍តាមរយៈការបង្ហោះនៅលើទំព័រ Facebook ផ្លូវការរបស់អង្គភាពនេះការបង្ហោះ Facebook របស់អគ្គសេនាធិការបានបញ្ជាក់ថានាវាមុជទឹក Roster Ondon នៃកងនាវាសមុទ្រខ្មៅរបស់រុស្ស៊ីត្រូវបានបំផ្លាញដោយជោគជ័យនៅកំពង់ផែ Sevastopol ហើយក្រោយពីការវាយប្រហារនាវាមុជទឹកនេះគឺត្រូវបានលិចនៅក្នុងកន្លែងនៅក្នុងសេចក្តីថ្លែងការណ៍មួយដែលបានចេញផ្សាយកាលពីថ្ងៃសៅរ៍នៅក្នុងទីក្រុងគៀវបានអះអាងថាការបំផ្លាញនៃនាវាមុជទឹក Roster Ondon បានបំរើជាភស្តុតាងដែលបង្ហាញថាគ្មានផ្នែកណាមួយនៃកងនាវារបស់រុស្ស៊ីដែលអាចមានសមត្ថភាពនៅក្នុងដែនទឹករបស់អ៊ុយក្រែននៃសមុទ្រខ្មៅនោះឡើយអបាទវិហានីគឺជាការវាយប្រហារថ្មីថ្មីបំផុតទៅលើកងកម្លាំងជើងទឹករបស់រុស្ស៊ីដែលចូលជើងនៅក្នុងកំពង់ផែ Sevastopolហើយគួរគាត់សម្គាល់ផងដែរថាកាលពីខែមីនាកងកម្លាំងអ៊ុយក្រែនក៏បានរាយការណ៍ថាបានបុកបំផ្លាញនៅកប៉ាល់ landing ship របស់រុស្ស៊ីចំនួន2គ្រឿងនិងនាវាល្បាតនៅក្នុងទីក្រុងកំពង់ផែនេះផងដែរលើសពីការបន្លិចនាវាមិចទឹកនេះកងកម្លាំងអ៊ុយក្រែនបានធ្វើការរួមគ្នាជាមួយនឹងអង្គភាពកងទ័ពជើងទឹកក៏បានធ្វើឲ្យខូចខាតដល់ម៉ាស៊ីនបង្ហោះមីស៊ីលចំនួន4នៃប្រព័ន្ធការពារដែនអាកាស Triumph ផងដែរតែប្រព័ន្ធនេះគឺជាផ្នែកមួយនៃប្រព័ន្ធការពារមីស៊ីលប្រឆាំងយន្តហោះ S-400 ដ៏ទំនើបរបស់រុស្ស៊ីប៉ុន្តែអាវុធជាក់លាក់សម្រាប់ការវាយប្រហារទាំងនេះនៅតែមិនទាន់ត្រូវបានបង្ហាញឲ្យដឹងនៅឡើយនោះទេនាវាមួយទឹក Roster Ondon B-237 ដែលត្រូវបានចាត់ថ្នាក់ដោយអង្គការ NATO ថាជានាវាមួយទឹកប្រភេទ Kilo Class ដែលបានដាក់ឲ្យដំណើរការនៅថ្ងៃទី26ខែធ្នូឆ្នាំ2014វាគឺជានាវាមួយទឹកមួយក្នុងចំណោមនាវាមួយទឹកចំនួន4នៃថ្នាក់ Kilo Class របស់កងនាវារុស្ស៊ីដែលត្រូវបានគេសម្គាល់ដោយសមត្ថភាពរបស់វាក្នុងការវាយប្រហារដោយកាំភ្លើង Cruise Calibre ដែលជាអាវុធរយៈចម្ងាយឆ្ងាយដ៏ទំនើបនិងសមត្ថភាពក្នុងការបំផ្លិចបំផ្លាញយ៉ាងខ្លាំងកាលពីថ្ងៃទី13ខែកញ្ញាឆ្នាំ2023យោធាអ៊ុយក្រែនបានធ្វើការវាយប្រហារដោយជោគជ័យជាមួយនឹងកាំភ្លើងដែលជាលើកដំបូងក្នុងការបំផ្លាញនាវាមួយទឹក Roster Ondon របស់រុស្ស៊ីការវាយប្រហារនេះក៏បានបណ្ដាលឲ្យមានការលិចនាវានៃកងទ័ពជើងទឹកដ៏សំខាន់មួយផ្សេងទៀតផងដែរនោះគឺនាវាមីសដែលជានាវាកងទ័ពជើងទឹកដ៏សំខាន់មួយនៃកងនាវាចររបស់រុស្ស៊ីបន្ទាប់ពីការវាយប្រហារដំបូងនៅក្នុងខែកញ្ញាឆ្នាំ2023នាវាមួយទឹក Roster Ondon ត្រូវបានគេយកទៅជួសជុលហើយត្រូវបានយកមកសាកល្បងជាបន្តបន្ទាប់នៅក្នុងដែនទឹកនៃកំពង់ផែ Sevastopol ដើម្បីធានាថាវាអាចប្រើប្រាស់បានឡើងវិញហើយតាមការប៉ាន់ប្រមាណនាវាមួយទឹកនេះគឺមានតម្លៃប្រហែលជា300លានដុល្លារនៅក្នុងមួយគ្រឿងការលិចនាវាមីសគឺជាការវាយប្រហារដ៏ធំដល់រុស្ស៊ីព្រោះវាជានាវាធំទី3របស់រុស្ស៊ីដែលកងកម្លាំងអ៊ុយក្រែនបានបំផ្លាញប៉ុន្តែការបំផ្លិចបំផ្លាញនៃនាវាមួយទឹក Roster Ondon គឺមានសារៈសំខាន់ជាងនេះទៅទៀតដោយសារតែនាវាមួយទឹកនេះមិនត្រឹមតែមានភាពជឿនលឿនខាងបច្ចេកវិទ្យារបស់វាប៉ុណ្ណោះទេវាថែមទាំងមានសារៈសំខាន់ជាយុទ្ធសាស្ត្រសម្រាប់ប្រតិបត្តិការយោធារបស់រុស្ស៊ីទៅក្នុងទឹកដីអ៊ុយក្រែនផងដែរហើយការបំផ្លាញនាវាមួយទឹកដ៏មានតម្លៃនេះគឺមានសារៈសំខាន់ជាពិសេសសម្រាប់ហេតុផលមួយចំនួនដោយសារវាបានដកនៅទ្រព្យសម្បត្តិយោធាដ៏សំខាន់មួយចេញពីឃ្លាំងអាវុធប្រតិបត្តិការរបស់រុស្ស៊ី
លើកនេះទៀតជ័យជំនះនេះក៏បានបំរើជាការលើកទឹកចិត្តដល់កងកម្លាំងនិងអ្នកគាំទ្រអ៊ុយក្រែនក្នុងពេលដំណើរគ្នានៃការពង្រឹងសន្តិសុខរបស់អ៊ុយក្រែនដោយកាត់បន្ថយនៅការគំរាមកំហែងដែលបង្កឡើងដោយអាវុធទំនើបរបស់នាវាមុជទឹកប្រភេទនេះចាប់តាំងប្រស៊ីបានចាប់ផ្ដើមការលុកលុយពេញលក្ខណៈរបស់ខ្លួនកងកម្លាំងប្រដាប់អាវុធអ៊ុយក្រែនបានកំទេចឬធ្វើឲ្យខូចខាតដល់កងទ័ពជើងទឹករបស់រុស្ស៊ីយ៉ាងហោចណាស់28គ្រឿងដែលចំនួននេះតំណាងឲ្យជិត 1/3 នៃកងនាវាចរសមុទ្រខ្មៅរបស់រុស្ស៊ីទាំងមូលការវាយប្រហារជាប្រចាំនិងមានប្រសិទ្ធភាពដោយកងកម្លាំងអ៊ុយក្រែនបានបង្ខំឲ្យបញ្ជាការរបស់រុស្ស៊ីធ្វើការផ្លាស់ប្ដូរទីតាំងកប៉ាល់ដែលនៅសេសសល់របស់ពួកគេឲ្យចេញឆ្ងាយពីឆ្នេរសមុទ្រអ៊ុយក្រែនដើម្បីជៀសវាងពីការខាត់បំតាមទៀតតែថ្មីៗនេះយោធាអ៊ុយក្រែនបានរាយការណ៍ថាការវាយប្រហារជាបន្តបន្ទាប់ទៅលើនាវារបស់រុស្ស៊ីបានបង្ខំឲ្យទីក្រុងមូស្គូឲ្យដកកងទ័ពជើងទឹករបស់ខ្លួនទាំងអស់ចេញពីសមុទ្រអាសូវទួលទឹកនេះគឺនៅជាប់នឹងសមុទ្រខ្មៅដែលត្រូវបានរងការវាយប្រហារដោយអ៊ុយក្រែនម្ដងហើយម្ដងទៀតដែលធ្វើឲ្យពួកគេមិនអាចទប់ទល់បានកាលពីថ្ងៃទី2ខែសីហាប្រធានចារកម្មនៃទីក្រុងគៀវលោកគីរីឡូប៊ូដានៅបានប្រកាសថាអ៊ុយក្រែនកំពុងធ្វើការលើដំណោះស្រាយដ៏ស៊ីជម្រៅមួយក្នុងគោលបំណងដើម្បីបំផ្លាញស្ពានខឺចនៅក្នុងរយៈពេលប្រមាណខែខាងមុខនេះថ្លែងទៅកាន់ទូរទស្សន៍ជាតិលោកប៊ូដានៅបាននិយាយថាការងារដែលកំពុងបន្តគឺដើម្បីរុះរើរចនាសម្ព័ន្ធដ៏សំខាន់នេះដែលតបភ្ជាប់ដីគោករុស្ស៊ីជាមួយនឹងឧបទ្វីបគ្រីមានិងជាផ្លូវគ្រប់គ្រងដ៏សំខាន់សម្រាប់យោធារុស្ស៊ីនៅអ៊ុយក្រែនកិច្ចខិតខំប្រឹងប្រែងកំពុងត្រូវបានធ្វើឡើងដោយក្រុមផ្សេងៗដើម្បីអនុវត្តការវាយប្រហាររយៈចម្ងាយឆ្ងាយជាមួយនឹងគោលដៅបំផ្លាញស្ពានមួយនេះទោះបីជាយ៉ាងណាក៏ដោយបេសកកម្មនេះត្រូវបានទទួលស្គាល់ថាមានភាពស្មុគស្មាញនិងទាមទារវិធីសាស្ត្រជាច្រើនដើម្បីទទួលបានជោគជ័យនៅពេលសួរថាតើស្ពាននេះនឹងត្រូវបំផ្លាញនៅពេលណាលោកប៊ូរ៉ូណូវបានឆ្លើយថាវាមានលទ្ធភាពដែលស្ពានគីមីអាចនឹងត្រូវបំផ្លាញនៅក្នុងរយៈពេលប៉ុន្មានខែខាងមុខនេះស្ពាននេះត្រូវបានរងការខូចខាតយ៉ាងធ្ងន់ធ្ងររួចទៅហើយដោយសារតែការវាយប្រហាររបស់អ៊ុយក្រែននៅក្នុងខែតុលាឆ្នាំ2022និងខែកក្កដាឆ្នាំ2023ដែលនាំឲ្យប្រទេសរុស្ស៊ីចាត់វិធានការការពារដ៏តឹងរ៉ឹងបន្ថែមទៀតថ្មីៗនេះស្ទូចសំណង់ម្ដាយទឹកមួយត្រូវបានគេប្រទះឃើញនៅច្រកសមុទ្រខឺចហើយចំនួននាវាសម្រាប់ការពារស្ពានពីការវាយប្រហារដោយដ្រូនទឹកនិងដ្រូនអាកាសរបស់កងទ័ពជើងទឹកអ៊ុយក្រែនបានកើនឡើងយ៉ាងច្រើនអញ្ញាធិបតេយ្យដែលគ្រប់គ្រងដោយរុស្ស៊ីនៅក្នុងតំបន់គ្រីមៀជារឿយៗបានបិទចរាចរណ៍នៅលើស្ពាននេះចំពេលមានរបាយការណ៍ពីការផ្ទុះនិងការវាយប្រហារដោយយន្តហោះគ្មានលំបាកផ្សេងៗទោះបីជាយ៉ាងណាក៏ដោយកងទ័ពជើងទឹកអ៊ុយក្រែនបានគាត់សម្គាល់ការពីខែមិថុនាថាការបំផ្លាញស្ពានខឺចប្រហារជាមិនមានផលប៉ះពាល់ខ្លាំងដូចមុននោះទេដោយសារតែរុស្ស៊ីត្រូវបានគេរាយការណ៍ថាបានប្រើប្រាស់វាតិចជាងមុនសម្រាប់គោលបំណងយុទ្ធាលោកវ៉ាស៊ីលម៉ាលុកប្រធានសេវាសន្តិសុខអ៊ុយក្រែន SBU ក៏មិនបានចរចាចោលលទ្ធភាពដែររុស្ស៊ីអាចនឹងព្យាយាមប្រើប្រាស់ស្ពាននេះឡើងវិញសម្រាប់ការគ្រប់គ្រងម្ដងទៀតបន្ទាប់ពីវាត្រូវបានជួសជុលឡើងវិញបានពេញលេញនៅថ្ងៃទី3ខែសីហាជាមួយគ្នានេះដែរយោធាអ៊ុយក្រែនក៏បានប្រកាសជាសាធារណៈថាខ្លួនបានធ្វើការវាយប្រហារទៅលើអាកាសយានដ្ឋាន Morozov ដែលជាមូលដ្ឋានកងទ័ពអាកាសយុទ្ធសាស្ត្រក្នុងប្រទេសរុស្ស៊ីក៏ដូចជាឃ្លាំងស្តុកប្រេងនិងទីតាំងអន្តរជាតិផ្សេងៗជាច្រើនកន្លែងទាំងនេះមានទីតាំងនៅក្នុងតំបន់3ដាច់ដោយឡែកពីគ្នានៅក្នុងប្រទេសរុស្ស៊ីហើយការវាយប្រហារនេះបានកើតឡើងពេញមួយយប់នេះដោយតែបានរាយការណ៍ដោយសារព័ត៌មាន AP យោងតាមយុទ្ធាអ៊ុយក្រែនការវាយប្រហារតាមអាកាសទៅលើអាកាសយានដ្ឋាន Morozov បានកំណត់គោលដៅជោគជ័យនៅឃ្លាំងអាវុធមួយកន្លែងដែលឃ្លាំងនេះត្រូវបានប្រើប្រាស់ដោយកងកម្លាំងរុស្ស៊ីដើម្បីរក្សាទុកគ្រាប់បែកតាមអាកាសរួមនឹងឧបករណ៍យោធាផ្សេងទៀតផងដែរបន្ថែមពីលើការវាយប្រហារនៅអាកាសយានដ្ឋានកងកម្លាំងអ៊ុយក្រែនបានបើកការវាយប្រហារទៅលើអាងស្តុកប្រេងឃ្លាំងប្រេងនិងប្រេងលំអិលនៅក្នុងតំបន់បេកឺរូតតំបន់ខឺសនិងតំបន់រ៉ូស្ទូវនៃប្រទេសរុស្ស៊ីការវាយប្រហារនេះបានបណ្ដាលឲ្យមានការឆាបឆេះធំប្រេងជាច្រើនដោយបានបង្ហាញនៅក្នុងសេចក្តីថ្លែងការណ៍របស់យោធារដ្ឋាភិបាលរុស្ស៊ីបានរាយការណ៍ថានៅពេលយប់ថ្ងៃទី3ខែសីហានិងបន្តរហូតដល់ព្រឹកកងកម្លាំងរបស់ខ្លួនបានបាញ់ទម្លាក់យន្តហោះគ្មានលំបាករបស់អ៊ុយក្រែនចំនួន76គ្រឿងដោយយន្តហោះគ្មានលំបាកទីនេះបានសម្ដៅទៅលើកន្លែងស្តុកប្រេងហើយពួកវាខ្លះបានជោគជ័យក្នុងការបង្កជាអគ្គីភ័យបើទោះបីជាមានការស្ទាក់ចាប់មួយចំនួនក៏ដោយ
ភាគច្រើននៃយន្តហោះគ្មានលោបើករបស់អ៊ុយក្រែនត្រូវបានស្ទាក់ចាប់និងបំផ្លាញនៅក្នុងតំបន់រ៉ូស្ទូវតែតំបន់នេះមានសារៈសំខាន់យ៉ាងខ្លាំងព្រោះវាបានបម្រើជាទីស្នាក់ការកណ្ដាលនៃប្រតិបត្តិការយោធារបស់រុស្ស៊ីនៅក្នុងប្រទេសអ៊ុយក្រែននៅទីក្រុងបេលការូតការវាយប្រហារដោយយន្តហោះគ្មានលោបើកបានផ្ដោតជាពិសេសទៅលើកន្លែងស្តុកប្រេងដែលមានទីតាំងនៅក្នុងស្រុកគូបខិននិងបណ្ដាលឲ្យមានអគ្គីភ័យចាប់ចេះដែលត្រូវបានទប់ស្កាត់និងគ្រប់គ្រងបានយ៉ាងឆាប់រហ័សនេះដោយតែបានរាយការណ៍ដោយអភិបាលតំបន់លោកវិយ៉ាឆេស្លាវខ្លាត់ខើនៅក្នុងតំបន់រូស្ទូវដែលមានព្រំប្រទល់ជាប់នឹងប្រទេសអ៊ុយក្រែនយន្តហោះគ្មានលោបើកចំនួន6គ្រឿងបានវាយប្រហារទៅលើកន្លែងស្តុកប្រេងមួយនៅពេលយប់តែបណ្ដាលឲ្យធុងស្តុកប្រេងជាច្រើនបានឆាប់ឆេះនៅក្នុងស្រុកខាមិនស្គីនេះបើយោងតាមមន្ត្រីនៅក្នុងតំបន់លោកវ្លាឌីមៀសាវិនរុស្ស៊ីតែងតែរាយការណ៍អំពីការបាញ់កំទេចយន្តហោះគ្មានលោបើករបស់អ៊ុយក្រែនដែលបានបាញ់បង្ហោះចូលទៅក្នុងទឹកដីរបស់ខ្លួនហើយក្រុងគៀវបាននិយាយថាការវាយប្រហារទាំងនេះត្រូវបានអនុវត្តជាវិធីនៃការសងសឹកប្រឆាំងទៅនឹងការទម្លាក់គ្រាប់បែករបស់រុស្ស៊ីដែលបាននឹងកំពុងកើតឡើងនៅក្នុងទឹកដីអ៊ុយក្រែនអស់រយៈពេលជាង2ឆ្នាំមកហើយយោធាអ៊ុយក្រែនបានអះអាងថាគោលដៅរបស់ខ្លួនជាចម្បងគឺសម្ដៅទៅលើផ្នែកយោធានិងរោងចក្រឧស្សាហកម្មនៅក្នុងប្រទេសរុស្ស៊ី